លោកដំចោលឬគ្រីស្តាកដំចោលមានការគូយន់ជូនបងប្អូនយើងហើយនឹងសម្លេងនេះកដំចោលនេះពួកអមនុស្សអត់ចូលចិត្តទេគុំរូបអត់បានគុំញៀនអត់បានអញ្ចឹងបងប្អូនចង់ជឿប្រសាមើលអង្គរាម៉ែមកសាញ់ចេះតែឈឺជាឈឺជាវិញដែរឬទេឬមានខុសអីអត់អសម្រាប់ខ្ញុំមកសាញ់បើខុសខុសខុសច្រើនយាយតាខ្លួនឯងព្រោះឆ្នាំមកសាញ់និយាយលឿនណាស់និយាយអត់សូវគ្រប់ដូនតាខ្លួនឯងហ៎អញ្ចឹងអបិយ៉ាងប្រធានបទរបស់យើងឆ្នាំណាខ្លះដែលឆុងហេងនៅក្នុងឆ្នាំ2024ពុទ្ធសករាជ2568ខែ12នេះយើងមានឆ្នាំកលចជាមួយនឹងថោះឆុងដែរតែគេឆុងមកហេមិនមែនពាក្យថាឆុងគឺអាក្រក់ទេនៅចំណុចកន្លែងនេះដូចខ្ញុំនិយាយអំពីប្តីប្រពន្ធមុននឹងមិនអញ្ចឹងឬកូនមុននឹងអញ្ចឹងថាកុំឲ្យលឺតែឆុងយើងនិយាយអាក្រក់ដល់កណ្ណាយើងនិយាយអាក្រក់យីដាក់បណ្ដាសាកូនខ្លួនឯងប្រពន្ធខ្លួនឯងប្តីខ្លួនឯងมันឲ្យមានសេរីសុស្ដីនិងសុភមង្គលខ្លួនយើងនឹងក៏យើងដាក់បដាសាដែរព្រោះយើងនៅក្នុងចំណោមនឹងរវាងគេនឹងយើងកាលណាដែលយើងទៅនិយាយគាត់ក៏អាចទៅខ្លួនយើងនឹងវាប៉ុណ្ណាយល់ទេបងប្អូនណាចុះចំណុចដៃនឹងគឺជាចំណុចដែលពិសេសបំផុតដែលយើងកុំគួរនិយាយធ្វើឲ្យជីវិតរបស់យើងគ្មានសេរីសុស្ដីដែរអ្វីដែលមានគឺយើងត្រូវតែនាំកូននាំចៅធ្វើបុណ្យឲ្យបានច្រើនសន្សំកុសលសម្រាប់យើងបង្រៀនកូនឲ្យមានគុណធម៌កុំបរិមកូនស៊ីកូនផឹកអបិយោជណាអនុញ្ញាតទេបដែរព្រះអង្គតាមព្រះសារអ្នកដែលកាត់ចាំកលពីថ្ងៃទី1ដល់ថ្ងៃទី10ជួបលៀបសការៈអ្វីខ្លះកើតឡើងពីថ្ងៃទី1ដល់ថ្ងៃទី10រិស័យផលយើងល្អតាំងអំពីការងារការរស់ស៊ីការតំណែងតំណងមិត្តភាពសុខភាពរបស់យើងរលូនលៀបសការៈមួយចំនួនក៏អត់បញ្ហាដែរពីថ្ងៃទី11ដល់ថ្ងៃទី20កលពិបាកចិត្តនឿយហត់នឿយណាយក្នុងចិត្តមែនតើធម្មតាមនុស្សយើងកាលណាជួបវិបត្តិច្រើនជួបបញ្ហាច្រើនតាំងយើងទាំងគេវាមិនដែលមានអារម្មណ៍ស្រួលក្នុងចិត្តទេតើហ៎ពេលខ្លះអ្វីដែលវាត្រូវជួបវាជួបហើយដោយសារយើងសាងវាមកអញ្ចឹងកុំខ្លាចនឹងជួបវាជួបចាស់ហើយដល់បន្ទាប់ពីជួបវាហើយពង្រឹងសមត្ថភាពខ្លួនឯងបន្តដំណើរទៅមុខទៀតគ្រប់យ៉ាងទាំងអស់អាស្រ័យលើការគិតរបស់យើងនេះការគិតល្អបានល្អគិតអាក្រក់បានអាក្រក់ណាព្យាយាមធ្វើសេចក្តីល្អឲ្យបានច្រើនទៅបន់របស់យើងគ្មានអណាតដើមយើងទេហើយបាបរបស់យើងក៏គ្មានអណាមកចម្លងយើងបានដែរក្រៅពីខ្លួនយើងកុំគិតថាយើងបោកគេថ្ងៃហ្នឹងយើងមានក្តីសុខថ្ងៃហ្នឹងស្អែកឡើងយើងអត់មានណាអ្វីដែលបានណោះដែលខ្វះគុណធម៌កូនចៃយើងហែកចែកគ្នាវាតដើមត្រកមុនពេលដែលយើងស្លាប់នឹងក៏វាតដើមហែកដែរទៅយកដីគេមកហាត់ឬក៏យកដីគេមកចង្អានគេដែរផ្ទះកាត់សម្រាប់គ្នាដោយសារតែដីហ្នឹងតែបោកគេហើយយកលុយទៅទិញទ្រព្យអស់ហ្នឹងរួចឯកូនចៅកាត់សម្រាប់គ្នាដោយសារតែអាទ្រព្យប៉ុណ្ណឹងឃើញទេបាបរបស់យើងហេឈោហោទឹកភ្នែកហាត់អីបានកូនខ្ញុំមិនអំណោយទានពីកូនគេមើលវិធីនឹងការចិញ្ចឹមកូនរបស់យើងវិធីនឹងការដែលយើងបដោះឲ្យគាត់លោភលន់ពិសេសបំផុត
វិធីដែលយើងនិយាយមួយគាត់សឹកតែនិយាយឲ្យឆុងម៉ែឲ្យឆុងមួយម៉ែឆុងមួយឪយកយាយមកនៅរោស៊ីមិនឡើងយកតាមកនៅរោស៊ីមិនរួចកូននឹងគឺចម្លងអានឹងពីយើងទៅឯងចម្លងពីយើងទៅទាំងអស់ហើយដល់ឲ្យពេលសភៅក្នុងការរៀននឹងទៀតផ្លាស់សរសេរមកគឺបន្ថែមពីលោច្រើនណាស់បន្ថែមហ្មងយ៉ាសិលឆុងងាប់ឆុងហួសឆុងហេងអឺឆុងងាប់ឆុងហួសឆុងអឺស្លាប់អូឆុងច្រើនយ៉ាងឆុងហួសស៊ីមិនបានស្អីញ៉ៃញ៉ៃវល់គេសរសេរមកថែមទៀតយើងនេះអ្នកឈួតទៅតាមជឿគេប្រផ្លាញ់គ្រួសារខ្លួនឯងក្នុងផ្ទះណាប្រផ្លាញ់ពេញទាំងហឹងបំផ្លាញក្តីសុខខ្លួនឯងបំផ្លាញសុភមង្គលគ្រួសារមួយទាំងមូលទៀតឯចាក់ពុកមកទៅធ្វើឆ្អឹងកន្លែងនេះទៅដាក់ឆ្អឹងកន្លែងនេះទៀតខ្ញុំឃើញហើយខ្ញុំអសោខ្ញុំគិតថាម្នាក់នឹងដល់ពេលស្លាប់ទៅបានកើតវិញទៀតអត់ណាបាក់ខ្លួនឯងហុំហាញឆ្អឹងឯហ្នឹងដល់ពេលទៅវាមិនទៅជាលេននឹងអង្គុយយាមឆ្អឹងខ្លួនឯងហ្នឹងឯងមានអាចលេនហ្នឹងក្នុងដីបានហ៎ចង់ឯងរស់18ជាន់ក៏ចលេននេះចុះទៅដល់ហ្នឹងដែរណាអីបើមិនចឹងឯងពួកសត្វរលមួកហ្នឹងវានៅក្នុងហ្នឹងបានណាហើយយើងនេះហើយក៏យើងខំមិនខំម៉េចពេលខ្លះខ្ញុំឃើញខ្ញុំអាសូរបងប្អូនចាំបានខ្ញុំប្រាប់ថាជាតិហ្នឹងសុំជាតិចុងក្រោយរបស់ខ្ញុំកុំឲ្យខ្ញុំបានកាត់ជំនឿទៀតខ្ញុំឃើញហើយខ្ញុំអាសូរខ្ញុំអាណិតហើយខ្ញុំមិនដឹងថាជួយដល់របៀបណាពេលខ្លះនៅពេលដែលយើងលូកដៃទៅជួយវាមិនបានទៅជួយគេទេអ្នកខ្លះគេដឹងទៅគេឡើងមកវិញរួចទៅអ្នកខ្លះអត់ដឹងឡើងអត់រួចទេណាឡើងអត់រួចទេណានៅវល់វល់នឹងឯងរកក្តីសុខដាក់ខ្លួនឯងរកក្តីសុខដាក់ឲ្យកូនចៅខ្លួនឯងវាមិនបានសុភមង្គលខ្លួនឯងមិនបានទេទៀតអាណាទៅអ្នកបផ្លាញ់គ្រួសារកន្លែងណាដែលយើងត្រូវទៅជួយគ្រួសារត្រឡប់មកវិញມັນប្រឹងរលួយនឹងប្រឹងទៅអើឲ្យកូនស៊ីឆ្អែតម្ដងទៅអើឲ្យមានក្តីសុខគ្រួសារម៉ែឪជួបជុំគ្នាអីចឹងទៅហូបឆ្អែតម្ដងទៅណាអត់ទេតែធ្វើតែរឿងនៃខុសខុសឲ្យវិញ្ញាណខ្លួនឯងនឹងវានៅវល់វល់នៅហ្នឹងអត់ទៅកើតជាមនុស្សកើតហ្មងពីថ្ងៃទី21ដល់ចុងខែរិស័យយើងល្អមានន័យថារាល់ការដែលយើងធ្វើរឿងអីមួយក៏ដោយទាំងមេឬចង្វាយនេះរបស់យើងគាត់ពេញចិត្តនឹងជួយយើងឬគាត់ពេញចិត្តនៃការលើកយើងឡើងមកវិញបាទថៃបានបញ្ជាក់ថាមករយៈពេលនេះកុលមានអារម្មណ៍ថាឆេវឆាវមួម៉ៅប៉ុន្តែត្រូវអត់ធ្មត់ព្រោះបញ្ហាដែលយើងជួបជួបតពាក់កណ្ដាលខែទេពីថ្ងៃទី11ដល់ថ្ងៃទី20តែប៉ុណ្ណោះអនុញ្ញាតទេព្រះអាព្រះអង្គតាមថែសាអ្នកដែលកើតនៅក្នុងឆ្នាំចមពីថ្ងៃទី1ដល់ថ្ងៃទី10ជួបលៀបសការៈអ្វីខ្លះកើតឡើងសម្រាប់ជីវិតរបស់យើងពីថ្ងៃទី1ដល់ថ្ងៃទី10វិធីសាស្ត្ររបស់យើងល្អតាំងពីការងារការរស់ស៊ីការតំណែងតំណងមិត្តភាពសុខភាពរបស់យើងរលូនມັນជាបញ្ហាអីទេនៅចំណងចំណុចខ្លាំងនេះកពុះហេតុអីដោយសារតែរយៈពេលនេះយើងរលុយបាន
យើងរកលុយបានណាអញ្ចឹងវាចាប់ដើមល្អប្រសើរឡើងមកវិញគាត់ថាការចំណាយយើងច្រើនពីថ្ងៃទី11ដល់ថ្ងៃទី20អ្នកដែលជិះពាក់លុយយើងឬគេជិះពាក់ឬយើងជិះពាក់គេយើងមានឱកាសនៃការសងគេម្ដងតិចម្ដងតិចបានហើយបើយើងលក់ដូរវិញតិចតតិចតម្ដងចេតនាដែលធ្លាប់បែកបាក់ទៅនឹងមានឱកាសនឹងត្រឡប់មកវិញអនុញ្ញាតទេព្រះព្រះអង្គតាមខែសាអ្នកដែលកើតនៅក្នុងឆ្នាំចរនេះដែរ21ដល់ចុងខែពីថ្ងៃទី21ដល់ចុងខែជួបលាភសក្ការៈឬយើងអត់មានការងារធ្វើបានការងារធ្វើពាក់ព័ន្ធជាមួយនឹងយើងចាប់ដាក់បាក់អាជីវកម្មថ្មីយើងក៏បានដែរបាទថៃបានបញ្ជាក់ថាមករយៈពេលនេះចរយើងគួរតែស្ងៀមស្ងាត់ទៅកុំសូវលោតហោកុំសូវអំនួតឬក៏អួតអាងខ្លាំងពេកវាអត់មានបានជាផលអីសម្រាប់យើងទេអញ្ញាទេពទេពដែរព្រះអង្គតាមថែសាអ្នកដែលកើតនៅក្នុងឆ្នាំថោះពីថ្ងៃទី1ដល់ថ្ងៃទី10ជួបលាភសក្ការៈអ្វីខ្លះកើតឡើងសម្រាប់ជីវិតយើងពីថ្ងៃទី1ដល់ថ្ងៃទី10រាសីរបស់យើងប្រយ័ត្នប្រយែងមានការប៉ះទង្គិចឬមានចំនួនពី1ដល់10យ៉ាងយើងមានចំនួនណាចាំឬមានឧបសគ្គបញ្ហាការងារពេល21ដល់ចុងខែ11ដល់ថ្ងៃទី20ពិសេសយើងឡើងពេល21ដល់ចុងខែយើងជួបឧបសគ្គបន្តិចតែដល់ស្រីបាទបាទថៃបានបញ្ជាក់ថាចោបាយខ្វាយខ្វល់រឿងចាស់ហើយរំពឹងទៅលើតការងាររកការស៊ីយើងបានហើយមនុស្សចេតនាពេលខ្លះយើងក៏ត្រូវផាត់វាចោលដែរជូនពោឲ្យអ្នកដែលកើតក្នុងឆ្នាំកលចថោះហេងហេងទាំងអស់គ្នាបងប្អូនបងប្អូនជាជីវធម៌កោប្រកាសមកខាងផេកខ្ញុំជម្រាបសួរម៉ែជួយ